បាទសួស្ដីបងប្អូនណាអូនបរិញ្ញបាទអង្គុយចាំភីហ្សាឲ្យបាយអត់ញ៉ាំទេដឹងម៉ាក់ទៅទិញភីហ្សាអត់ញ៉ាំបាយទេនាំញ៉ាំបាយអត់ញ៉ាំទេឲ្យប៉ាញ៉ាំម្នាក់ឯងហើយម៉ាក់ទៅទិញភីហ្សាបាត់ហើយម៉ាក់ទៅទិញភីហ្សាអាធំទៀតនោះម៉ាក់មកអោណោះណោះម៉ាក់មកអើយនោះម៉ាក់បានភីហ្សាហើយម៉ាក់ទិញអាធំឲ្យទៀតឲ្យញ៉ាំថ្ងៃហ្នឹងឲ្យឆ្អែតហ្មងអូយសុបាយណាស់បងប្អូនម៉ាក់ថ្ងៃនឹងទិញភីហ្សាឲ្យអូនភីហ្សាអាតម្លៃ 15,000 ឲ្យអូនបរិញ្ញញ៉ាំទិញអាភីហ្សា 15,000 មកញ៉ាំចូលចិត្តណាហើយដឹងម៉ាក់ទិញភីហ្សាអត់ញ៉ាំទេបាយទុកឲ្យខ្ញុំញ៉ាំម្នាក់ឯងឥឡូវភីហ្សានេះម៉ាក់កំងអាធំមកឲ្យហ្មងថ្ងៃនេះថ្ងៃពិសេសអូនបរិញ្ញវ៉ាវមានអាក្រហមអានោះទឹកនឹងហើយអីទឹកនឹងមិនអូនអានោះអត់ហើយទេអូនបរិញ្ញតាក់លោចតាក់នឹងអត់ហល់ទេអូនបរិញ្ញដឹងទៀតអូនបរិញ្ញអាសាញ៉ាំមិនដឹងម៉េចម៉ាក់អត់ដឹងទេម៉ាក់អត់ទៅញ៉ាំអូយណែអូយស្វាយចិត្តដែរកូនស្វាយចិត្តដែរណាំហើយអរគុណម៉ាក់អេស្វាយចិត្តណាំណាស់ស្វាយចិត្តណាស់ខ្លាំងណាស់ហើយកូនអើអើម៉ាក់មួយចង់អរគុណម៉ាក់មួយឬអរគុណអើម៉ាក់មួយមើលអរគុណអើម៉ាក់មួយមើលចាម៉ាក់ញ៉ាំមួយអើម៉ាក់អូនអើឲ្យកូនញ៉ាំអ្នកឯងឆ្អែតមើលថ្ងៃហ្នឹងឥឡូវនេះចាំអូនញ៉ាំឲ្យឆ្អែតចឹងឲ្យម៉ាក់ញ៉ាំមួយអូឲ្យម៉ាក់ញ៉ាំមួយដែរអូញ៉ាំចិត្តអមឯងឥឡូវអូនញ៉ាំសិនណាមើលទៀតមើលអូអ្នកបងប្អូននេះសិតតា hot dog ណាវ៉ាវអូយលោណាពីសាធំមកក្តៅក្តៅនេះហុយហុយបងប្អូនមកឆីគេអូណាកំលងមកបងប្អូនអើយបកហើយឲ្យតិចឲ្យអូនបរិញ្ញញ៉ាំនេះម៉ាក់ញ៉ាំមួយម៉ាក់ញ៉ាំឥឡូវឲ្យអូនញ៉ាំសិនមិនសល់ចាំម៉ាក់អ្នកញ៉ាំអូយលេខទឹកងាត់ហើយភីហ្សាហ្នឹងកំងឯណាកូនកំងឯណាភីហ្សាហ្នឹងកំងឯណាម៉ងផ្ទះលក់ភីហ្សាកំងផ្ទះភីភីហ្សាលក់ភីហ្សានៅកវៀនជើងប្រម៉ូតឲ្យគាត់មួយចុះនេះភីហ្សាទិញនៅផ្ទះបងធាបងធាគាត់នៅកវៀនជើងត្បូងថាកំងអា 10,000 ទេតែអូនបរិញ្ញមើលទៅឆ្ងាញ់ពេកកំងអា 15,000 ហ្មងអានោះអត់ហល់ទេកូនណាចាំមើលញ៉ាំអស់ប៉ុណ្ណាញ៉ាំអស់ទេណាញ៉ាំអស់ទេកូនប៉ុណ្ណឹងចាំមើលអូនបរិញ្ញញ៉ាំអស់តើប៉ាអត់ញ៉ាំទេម៉ាក់គាត់ញ៉ាំតែឲ្យកូនញ៉ាំហ្មងចាំមើលញ៉ាំអស់ដែរដាក់ទៅដល់ផ្អែមមាត់ហ្មងណាឈ្មោះណាស់កូនឲ្យកូនជក់មាត់ឆ្អែតកូនណាខ្លំផងកូនក្តៅហើយសក់ដល់កសក់គួយក្តៅហ៎គួយចាំមួយថ្ងៃទៅគួយចាំមួយថ្ងៃហើយចាំភីហ្សាភីហ្សាຕົមស្អាតក្តៅហុយហុយទៅយកមកហ៎យកមកស្មៃក្តៅក្តៅដៅខ្លំផងកូនដល់ហើយគួយក្តៅដាក់ក្រមសិនទៅកូនក្តៅដៃហីញ៉ាញ់ណាដូចអត់ឆ្ងាញ់អត់ឆ្ងាញ់ប៉ាយកអីគេវិញណាហើយញ៉ាំអានោះអត់ហើយទឹកច្រឡោចចឹងញៀបញ៉ាំមកណាវានៅអានោះវាអត់ទៅអានេះអាវាអត់ញ៉ាំຕ້ອງនេះបានមិនមែនទេ
ងណានើងណាតនើងណាអូជក់មាត់មកចូលចិត្តណាស់ភីហ្សាដងទិញភីហ្សាបាយញ៉ាំទេខ្លាចឆ្អែតចូលចិត្តណ៎អូឆ្ងាញ់ណាស់ណាឈីគេអូពតគេទៅខ្ញុំនឹងបើកបោចអូពតអត់ញ៉ាំទេថ្ងៃក្រោយអត់ឲ្យដាក់ពតទេចាំថ្ងៃក្រោយដាក់កំងអត់ដាក់ពតទេសាច់ភីហ្សាល្អមកទៅតម្រើមសិតបើសិតណាតាក់ណោះណាមើអន់តំផាត់អីឈឹកខ្លាំងឡើយមិនឃើញមកតម្រើមពូចង់ញ៉ាំណាញ៉ាំតែប្រជុំឆ្អែតមើហ៎ទៅបងម៉ាក់អត់ញ៉ាំទេម៉ាក់សុខចិត្តញ៉ាំបាយហ៎ទុកឲ្យកូនញ៉ាំទុកឲ្យកូនញ៉ាំឲ្យបូរិនញ៉ាំទៅដំបងថាទិញមកញ៉ាំទាំងអស់គ្នាប៉ុន្តែមើលទៅអូនបូរិនឃ្លានខ្លាំងពេកសុខចិត្តឲ្យអូនបូរិនញ៉ាំអ្នកឯងណាញ៉ាំមកពូននេះកូននេះណាផងដាក់ចូលក្នុងនេះមកពូតអូនបូរិនបេះពូតចាញ់ថ្ងៃក្រោយចាំប៉ាកំងអត់ឲ្យគេដាក់ពូតទេអាម៉ាក់អានផ្ទះហើយញ៉ាំទៅញ៉ាំមិញអូនញ៉ាំពោតដែរនោះពោតឆ្ងាញ់តើញ៉ាំទៅពោតញ៉ាំមិញយើងញ៉ាំពោតដែរអូនញ៉ាំមកញ៉ាំយោអូនញ៉ាំមកមកម៉ាក់ជួយអាពោតនោះអូនញ៉ាំទៅអត់ឆ្ងាញ់ណាចាលើគ្នាតើពោតមិញចាក់ទឹកច្រឡោះចូលថែមទៀតហើយតាក់ហូចហើយអស់មកផ្ទះហើយឥឡូវមកផ្ទះទៀតហើយហើយមាត់បើករហូតលើអូនឆ្ងាញ់ពេកអូនឆ្ងាញ់ពេកអូឆ្ងាញ់ពេកគេបើកមាត់ចុះអូនឆ្ងាញ់ពេកញ៉ាំញ៉ាំមកកូនញ៉ាំអូយជាតាជាតាអូយជាតាអាមិនបានកូនចូលចិត្តភីសាមិនណូអូគេធ្វើមុខមិនគេធ្វើមិនមិនធ្វើមិនធ្វើមិនញ៉ាំធ្វើទៀតអូគេធ្វើហាត់រួយគេធ្វើស្នែកធ្វើផ្លែស្ទុនគេហាត់មើលអូជាតាណូអឺអាយហាត់ញ៉ាំហាត់ចាប់
ណែកុំអត់ខកខុសសន្យាប៉ាប៉ាមិនអើថ្ងៃនេះថ្ងៃពិសេសអូនបរិញ្ញាបាទប្រាប់ទេលក្ខជាអត់បានមិនមែនជាថ្ងៃខួបកំណើតហើយមិនមែនជាថ្ងៃអីទេថ្ងៃពិសេសអូនបូរិនណាណាអឺឲ្យម៉ាក់មួយហ្នឹងម៉ាក់មិញញ៉ាំបាយដល់ឆ្អែតតិចម៉ាក់ណាម៉ាក់ណាអឺម៉ាក់ខ្លួនមកកតូនម៉ៃនោះសាយទៅតូនស្វាត់តោះហ្នឹងហ្នឹងណាយកបងអូនទៅចង់កំងអីផ្ទះអឺពុទ្ធីហ៎នៅកាវិនទើហ៎ធាតែជួតែជួនៅជិតផ្ទះអឺជាងទូរស័ព្ទនៅឆ្នាំណាបងអូននេះតែខ្ញុំកំងគាត់យកអាអាធនកដា15000វាមានអា15000មាន20000អានេះខ្ញុំកំងយកអា15000និយាយតែសេវាគាត់សេវាដឹកដល់ផ្ទះបងប្អូនចង់កំងអីចាក់តើងទៅខាងគាត់ទៅហៅយកញ៉ាំភីឆាអត់ញ៉ាំភីឆាអត់នេះទៅឲ្យបងហៅអរេទៅនេះបងបងតាមអីសត្វខ្ញុំទៅញ៉ាំមកអូនអូណៅណាទៅញ៉ាំហ៎អីគេណៅវិញអូនទៅញ៉ាំតើណៅអូនចង់ញ៉ាំបាច់ពោតចាញ់បាច់ដាក់ក្នុងហ្នឹងកូនអឺមើលអូនណាញ៉ាំញ៉ាំមើលអូនញ៉ាំពីថាមែវមើលអូនញ៉ាំភីសាមែវអឺមែវបងយកទៅចាំបាត់ហើយអូឡើងទួមកអស់ចង់អស់អស់ដែរកូនញ៉ាំអស់ដែរនៅ2ដុំទៀតញ៉ាំអស់ញ៉ាំអស់ដែរញ៉ាំអស់មើលញ៉ាំទៅរៀនញ៉ាំទាំងគ្រប់ពោតហ្នឹងមើលអូនអូនទៅអូនចង់ញ៉ាំពូញ៉ាំពីរដាក់ជើងចឹងទៀតហ៎អែតនៅអញ ឆ្អែតអ
អត់ទៀតហ៊ឹមនៅទៀតអត់ចង់អូនៅក្នុងមាត់ឯងញ៉ាំអស់សិនហើយអស់ដែរពីនេះទៀតនេះពីដុំនេះទៀតអស់ដែរអត់អស់ទេហ៊ឹមអត់អស់ទេអត់អស់ទេអស់តែពីដុំនោះឯងអូយឃ្លានណាស់ឃ្លានណាស់ឲ្យអូនមករឹមញ៉ាំញ៉ាំអត់អស់ហើយនេះឥឡូវចាលហើយឥឡូវឈប់ហើយប៉ាញ៉ាំម្ងទៅឲ្យប៉ាញ៉ាំម្ដងហ่ะហើយបើកូនលែងញ៉ាំប៉ាញ៉ាំម្ដងអញ្ចឹងជម្រាបលាបងប្អូនបាយបាយនេះឥឡូវនៅសល់ប៉ុណ្ណេះប៉ាមច្ចណាត់ម៉ាក់មច្ចណាត់ត្រូវហើយប៉ាមច្ចណាត់ម៉ាក់មច្ចណាត់អូនបរិញ្ញអស់2ចណាត់បាយបាយ